ដែលគាត់ចូលចិត្តញ៉ាំរបស់ផ្អែមផ្អែមកាត់ដៃកាត់ជើងអីហ្នឹងណាអនុញ្ញាតឲ្យខ្លួនឯងពាក់នាឡិកា Huawei Fit 5 Pro នេះអនុញ្ញាតឲ្យខ្លួនឯង unboxing របស់ថ្មី Huawei Watch Fit 5 Pro អនុញ្ញាតឲ្យខ្លួនឯងបើកប្រអប់អូយងួយហ្មងនេះអនុញ្ញាតឲ្យខ្លួនឯងបានប៉ះរបស់ស៊ីនអនុញ្ញាតឲ្យខ្លួនឯងបានពាក់នៅលើដៃគាត់តែដាក់លើដៃមកឡើងតំណហ្មងនេះអើយបបហើយអូសំអត់អូឡើងស្អាតអូយអនុញ្ញាតឲ្យខ្លួនឯងបានពាក់ហើយនិយាយពីថាឡើងស្អាតនេះមកថាច់មកសំខាន់ណាស់នេះការ Huawei Watch Fit 5 Pro នេះគឺមានអត្ថប្រយោជន៍ពិសេសខាងបច្ចេកវិទ្យាចុងក្រោយរបស់ក្រុមហ៊ុន Huawei ដែរដែលយើងអាចវាស់សម្ពាធឈាមក៏ដូចជាកម្រិតជាតិស្ករនៅក្នុងឈាមដែលហានិភ័យទៅដល់ជំងឺទឹកនោមផ្អែមបានដូចគ្នាអញ្ចឹងមិនបាច់ចាំទៅពេទ្យវាស់កម្រិតជាតិស្ករអីទេសូម្បីតែនាឡិកានេះក៏យើងអាចដឹងពីហានិភ័យប្រឈមនឹងជំងឺទឹកនោមផ្អែមបានដូចគ្នាអញ្ចឹងបើសិនជាបងប្អូនទាំងអស់គ្នាចង់បាននាឡិកា Huawei Fit 5និង Fit 5 Pro នេះអាចទៅមើលដល់ហាងចន្ទរៈផ្ទាល់បានសម្រាប់តម្លៃគឺអាច inbox ទៅ page ចន្ទរៈផ្ទាល់បានឬមួយក៏ Telegram។